ហើយសូមស្វាគមន៍មកកាន់ការប្រកួតបាល់ទះក្រៅផ្លូវការ3ទល់នឹង5បានចាប់ផ្ដើមហើយបាទស្វីដំបងលើកចេញពីអធិរាជប្រហបស្មារីបាទស្មារីស្មារីមកធ្ងន់ធ្ងន់ទៅយោបាទចូលត្រថាបាទលើកឲ្យផែនផែនជាប់បានយុនស្វីអីហ៎ហងការធ្នោឲ្យនេះបោះមុខឡោមទៅស្មារីយកបានយូនបោះផ្លឹបយកបន្ទុក1កៅឆៃបាទកៅឆៃយកបន្ទុក1បាត់ទៅហើយបាទពីស្មាត់យុនបាទពីស្មាត់យុនកៅឆៃយកបន្ទុកមកក្របហើយបងប្អូនប្រិមិត្តយើងបាទយកបន្ទុកមកក្របហើយបាទឥឡូវនេះយើងទស្សនាជាមួយនឹងការប្រកួតបន្តទស្សនាជាមួយនឹងការប្រកួតបន្តប្រិមិត្តឥឡូវសេវាលឿនចេញពីស្មារីបាទរីងមកតែសំណាញ់បាត់ហើយបាទរីងបាទតែសំណាញ់ទៅហើយឡាសេវ៉ាទៅអាយូជួថ្នល់ឡមែនតែនបាទលឿនអើយរីងអូយរីងធ្ងន់ធ្ងន់មែនតែនបាទបាទរីងមកក្រុមនេះឆ្ងាញ់ណាស់ប្រិមិត្តរបស់ឆ្ងាញ់ណាស់លាន់ដូចបេមកក្រុមនេះបាទលាន់ដូចបេបាទឡមែនតែនប្រិមិត្តឡមែនតែនបាទទេសនាបន្តឥឡូវនេះបងប្អូនយើងទេសនាបានចំនួន20 21ហើយបាទសូមជួបរួមសេវាបន្តសេវា2រីងអូយឡមែនតែនមករីងបាទសេវាឡមែនតែនបាទសេវាឡមែនតែនបាទឥឡូវនេះបន្ទុក2បាទ2ទល់0ណាបាទ2ទល់0មកឡើយសេវាលឿនចេញពីសមរេកសមរេកនេះមកចេញក្រៅបាទហើយបាទរេកមកចេញក្រៅទៅហើយចេញក្រៅទៅហើយមកឡើយចូលរួមមកទស្សនាបន្តប្រិមិត្តចូលរួមទស្សនាបន្តមកសេវានេះពីថាឡប់នេះបញ្ចូលត្រាយុនបាទលើកឲ្យយូនត្រាវែចេញក្រៅរាវែចេញក្រៅឥឡូវនេះមានការចាប់ភីឡេបាទឡើយយ៉ាងម៉េចបាទយ៉ាងម៉េចបាទផែនបាទឥឡូវនេះខាងនោះចាប់ភីឡេបាទចាប់ភីឡេបើណាមិនដឹងថាភីឡេឬក៏អត់ទេអាដើមសេចក្ដីប្រហែលជាមិនជាបញ្ហាទេបាទមិនជាបញ្ហាចោលទេបាទឥឡូវស្រាយការប្រទួតបន្តប្រិយមិត្តមកមើលសិនចាប់ខ្លាំងបាទទស្សនាការប្រកួតបន្តវ៉ាវអូហូយបាទចេញក្រៅបាត់ហើយបាទចេញក្រៅបាត់ហើយទុំមួយអានេះបាទបន្ទុំមួយទល់ពីរប្រិមិត្តបាទបន្ទុំមួយទល់ពីរស្វាលឿចេញពីរិចូកញ្ញាហុងដាអត់នៅទេហុងដាបាទហុងដាចាប់កញ្ញារីអត់បានទេចាប់កញ្ញាអត់បានទេសវិរិចមកធុនណាស់ឥឡូវនេះបន្ទូលឡើង2ទៅហើយបាទនេះថាមកសាក់គាត់អាសាក់ទាំងជើងបាទសាក់ទាំងខ្នងបាទខ្នងបាទចាំមើលសាក់គាត់សាក់រុកអីចាំមើលគាត់មកចិត្តណាបាទចាំមើលមកចិត្តចាក់ខ្លងឲ្យបងប្អូនព្រមអញ្ចឹងបើយកសេវា2រីងមកខ្នងទៀតមកតែសំណាញ់បាត់ទៅហើយបាទតែសំណាញ់បាត់ទៅហើយបាទថាគេលេងស្ទាយគេលយអាអេមបាទឥឡូវនេះសេវាលឿនចេញពីថាបាទថានេះក៏ល្បីថាសវិល្អដែរស៊ីយូហូចេញក្រៅបាទល្អបាទចង់ស្វាលក្រៅទៅវិញបាទចាំអ្នកក្រៅទៅវិញមកថាឥឡូវទស្សនាការប្រកួតបន្តអធិស្ឋានបងណាអត់បានឆ្លើយខមមិនអធិស្ឋានមែនទេបាទឥឡូវសេវាដូពីស្មារីងបងណាបាទសេវាដូពីស្មារីងមកជួយធ្វើមកចូលត្រាប់ផែនបាទលើកឲ្យផែនផែនអូយយបាទផែនអុកខ្លួនខ្លួនមែនទេបាទផែនអុកខ្លួនណាមកក្រុមនេះអុកខ្លួនណាបាទផែនបាទល្អមែនទេបាទផែននេះក៏ធ្លាប់បាទទស្សនាការប្រកួតគាត់ប្រឡងមកដែរណាបាទនៅខាងជិតស្វាយមិនអញ្ចឹងហ៎ប្រិមយយើងធ្លាប់ស្គាល់ហើយបាទផែនមកលើសេវាពីថាថានេះសេវាទៅប៉ាត់ភីឡេអាយុឲ្យខូចសេវាពីក្របជាប់គ្នាប្រិមយើងបាទខូចសេវាពីក្របជាប់គ្នាមកថាបាទថាមកសៀតទាំងអស់នេះប្រិមយសម្រាប់ការប្រកួត3ទល់5ណាបាទ3ទល់5ឥឡូវនេះបងប្អូនយើងតែស្នាមបានចំនួន20កន្លះណាតែកន្លះសូមជួយរំសេះបន្ថែមណាប្រិមយយើងឥឡូវសេវាលឿនជិះរៀងរៀងមកឡោមនេះមកចូលត្រាថាស្អាតមែនទែនបាទនេះលើកឲ្យហុងដាឡាមកជាប់បានសេវាបានវិញហុងណាហុងណាលើកណែអរ៉ាន់អរ៉ាន់វាយលើបានចេញក្រៅទៅហើយបាទហ្វីលេយុនបាទហ្វីលេយុនមកក្រោយពីបាទបាល់ចេញក្រៅបន្តែហ្វីលេយុនបាល់នេះបន្ទូអូបាន1 3អូនណាបន្ទូអូ1 3
បាទបន្ទុក1ទុនលង3សេវាទៅចេញក្រៅបាទដែរបាទថាអេចេញក្រៅ3ក្រោចុះគ្នាថាមិនអាចចូលទេបាទបាទ100លើសេរីបាទចេញក្រៅ3ក្រោបាទថាបាទសេវាលើងចេញពីសមរេងបងណាបាទសមរេងរេតមកចូលថ្នាក់ហុងដាលូតចិត្តឲ្យយល់អត់បាទនេះហុងដាទៅប្រាប់ហុងដាទៅវិញមិនមែនអន់ណាបាទហុងដាបាទដៃវែងគាត់បាទណាបាទហុងដាដៃវែងគាត់បាទបាទតែស្នាការប្រគួតបន្តណាបាទតែស្នាការប្រគួតបន្តបាទបិទសេវាយុនមែនបាទឥឡូវនេះអយោចូលថ្នាក់យុនឡោះណាអាយ៉ាកែយុនយុនបាញ់មកក្រៅអត់ផុតដៃទេរ៉ាន់រ៉ាន់លឿងឲ្យហុងដាហុងដាបោកនៅចេញក្រៅបាទហើយបាទហុងដាបាទហុងដាធ្វើអត់បានឡោះទេមកក្របនេះបាទហុងដាបាទតោះបងចៅបាញ់ហើយបាទហាក់បាយរួចហើយបងបាទហូបបាយរួចហើយបាទប្រូនេះបាទសុស្រីបាទសេនាជួនសុស្រីបើពោសាក់សុស្រីបងលាក់សុស្រីណាបាទសេវាបាទសេនាម៉ៃអមេងហើយបាទសេវាលេងចេញពីរៀបនេះមកចេញក្រៅឆ្ងាយមែនដែរមករៀបថាតាទូនេះមានយន់អីឬអត់បាត់អើបាទសេវាលេងចេញពីថាទៅផ្ទះសំឡាញ់ទេបាទថាខូចសេវា3 4គ្រាប់ហ្នឹង4គ្រាប់ចប់គ្នាបាទថា4គ្រាប់ចប់គ្នាបាទថាបាទសេនាជនបាទសុស្រីបាទតបពឺសៀទាំងអស់គ្នាប្រិមត្តបាទពឺសៀទាំងអស់គ្នាកុំភ្លេចចិត្តដឹងចុចមេដៃដើម្បីធ្វើការគ្រប់គ្រងផងណាបាទបាទសេវាលឿនចេញពីរីករីកម៉ូយយមកក្រោបនេះធ្វើណាពីរីកបាទលឿនឲ្យរ៉ាន់រ៉ាន់អូយតបពលុតតែម្ដងមករ៉ាន់ឡមែនទេមករ៉ាន់មកក្រោបនេះបាទកន្លែងខោពាក់លេខ3នេះបាទវាយឡវាយឡមែនទេវាយឡមែនទេបាទចាប់ប្រាំជួចចិត្តចាប់ប្រាំមានស្នូទាក់ដៃពីសំណាក់បងប្អូនប្រិមត្តយើងក៏ស្នាប់តលនៅពេលនេះបាទបងប្អូនយើងគ្រប់គ្រងខាងបាទកន្លែងកខាង5ណាបាទនេះទៅផ្ទះសំណាញ់បាត់ទៅហើយបាទផ្ទះសំណាញ់បាត់ទៅហើយបាទបាទយ៉ាងមិនចេះបាទថាថ្ងៃនេះបាទខូចសេវាច្រើនមែនទែនបាទ5គ្រាប់ជាប់គ្នាព្រៃមកយើងបាទខូចសវិញ5គ្រាប់ជាប់គ្នាហើយបាទឥឡូវតែស្ដាយការប្រកួតបន្តស្វាលីជាពីនេះរេតនេះមកចូលត្រាថាល្អមែនទែនវ៉ាវអូហូយបាល់ឆ្លងបាទយន់ផ្ដាច់មកវិញតែម្ដងបាទបាល់ឆ្លងបាទថ្ងៃនេះលេងសាក់ដល់ហើយបាទសម្រាប់ខាងកីឡាករខាង5លោកជិថាក៏លេងសាក់បាទហើយចំណែកឯហុងដានេះក៏លេងសាក់ដែរប្រិយមិត្តបាទសាក់ជើងសាក់ដៃហើយសម្រាប់កីឡាករប៉ាសេនោះក៏លេងសាក់ដែរណាបាទសាក់ដៃដែរបាទសាក់ដៃដែរឥឡូវសេវាលឿនជិះរីករីកមកលោនេះមកជួថ្នាក់អូយូយណាបាល់ឲ្យហុងដាបោកពលឹបជាប់បានផ្លាប់អូយូយបាទអត់ចេញបានទេឥឡូវនេះបន្ទូលឡើង5ដែរប្រិយមិត្តបាទ5ទល់1បាទ5ទល់1បាទរីកលេងសេវាធ្ងន់ធ្ងន់មែនទេថ្ងៃនេះបាទលេងសេវាធ្ងន់ណាស់បាទរេងនេះលេងណាស់បាទនេះអើឆ្កែចូលជួយបាទឆ្កែចូលជួយទេអាណិតបាទឥឡូវបន្ទូរេឡើង5ឯឆ្កែចូលជួយមួយបាទនេះមកហើយមកហើយអត់ចេញបាទអត់ចេញអត់ចេញបាទលោកចាសនាការប្រកួតបន្តប្រិមិត្តបាទចាប់ដើមបន្តទៀតហើយបាទសម្រាប់ការប្រកួតណាចាប់ដើមបន្តទៀតហើយបារានេះក៏ដកអើហើយប្រិមត្តបាទដកអើហើយឥឡូវនេះទស្សនាការប្រកួតបន្តសេវាលឿនចេញពីសមរេងបងប្អូនប្រិមត្តយើងបាទសមរេងបន្ទុក5ទល់1រេចរេចមកហើយនេះចូលទៅថាអាយុយបាទលើកឲ្យហុងដាបើផ្លាប់បាទហុងដាបាទប្រិមត្តនេះទស្សនាជិះបាន2ទេបាទសូមចូលរួមសៀវបន្ថែមបាទសូមចូលរួមសៀវបន្ថែមបាទសេវាលឿនចេញពីថាអាយុខូចស្វីបាទថាខូចស្វីទៀតហើយបាទថាម្លេះតែស្នាការប្រកួតបន្ត 19 ប្រិមត្តយើង 19 បាទច្បាស់ហើយបងតែឆ្ងាយបន្តិចណោះបាទឆ្ងាយបន្តិចប្រសាយចាប់ប្លង់ចំហៀងបាទយើងចាប់ប្លង់ចំហៀងអញ្ចឹងមើលទៅឃើញយ៉ាងឆ្ងាយទៅប្រិមត្តយើងអធិស្ឋានបាទរសាររបស់ពុទ្ធយើងឡាយច្រើនថ្ងៃនេះបាទសេវាលឿនចេញពីរីសម្បត្តិរេតមកចេញក្រៅបាត់ទៅហើយបរិយបាទចេញក្រៅបាត់ហើយនេះហុងដាក៏ទាវៃសិវិបាទបន្តែថាថាអីអត់ដល់ចិត្តទេអត់ដល់ចិត្តទេសាក់មកហោពីក្រុមទៀតសិនបាទថាក៏សាក់មកហោពីក្រុមទៀតសិនទៅហើយនេះមកចូលកញ្ញាំយុនបាទលីអាយុនយុនមកទាញដាច់បាត់ទៅហើយបាទយុនមកក្របនេះបាទអត់មានអ្នកបាំងទេបាំងមិនទៅទេបាំងមិនទៅទេបាទយុនស្រែស្រែបាទលោតណាស់បរិយមកនេះមកលោតណាស់មកលេខទស្សនាការប្រកួតបន្តសេវាលឿនចេញពីសមរេងបងប្អូនប្រិយមិត្តយើង
រេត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 មកជួយជួយមកឆ្លងមកអាយូយលោកឆ្លងត្រង់មកវិញបាទរេតរេតលើបានចេញក្រៃបាទទៅហើយបាទដៃបាទដៃមិញមិញមកបាទដៃហើយឥឡូវនេះបន្ទូលឡើង6បាទទៅហើយព្រៃមិញមក6បាទបងប្អូននេះដែលស្នាបាន 2K បាទសូមចូលរួមសែបន្ថែមមកណាបាទសូមកុំភ្លេចចុចម្ដងចុចមិនដៃផងហើយសូមខាងតែបៃតូននៅការរៀងរាល់កំហុសឆ្គងឬជាខ្វះខាតអត់បានឆ្លើយទៅមិនព្រៃមិញអត់ជាស្រ័យមែនទេឥឡូវសេវាលឿនចេញពីរេតរេតមកចេញក្រៅបាទហើយរេតឥឡូវកាសនាការប្រកួតបន្តកាសនាការប្រកួតបន្តឥឡូវនេះហុងដាក៏ទៀវៃសុវីបាទថាគាត់មិនតន់ឲ្យទេបាទមិនតន់អស់ចិត្តទេបាទថាមិនតន់អស់ចិត្តទេបាទពួកថានេះក៏គេហៅថាសិទ្ធិកលាករដែលល្បីនឹងល្អផ្លៃសុវីដែរបើថ្ងៃនេះវៃសុវីមិនជុលវ៉ាវអូយត្រូវនៅតែក្រៅបាត់ហើយមកក្រោយនេះឡងចេញពីដៃបៃបារ៉ាបាទបងប្រុងម្នាក់អាប៉ុណ្ណេះមិនធ្ងន់ងល់ទេមិនមិនបាទគាត់តិចដែរបាទពេញតន់តិចតន់បាទវៃសុវីមិនជុលផងណាឥឡូវសេវាលឿនជិះពីស្មារតីបន្ទុក6ទល់1រេកមកចូលថ្នោថាឡមែនទេបាលឿនឲ្យផែនផែនផែននេះវាយល្អប្រិមមមកផែននេះសំងាត់ឲ្យតែចាំសុវីបានឲ្យគាត់មាត់ទៅគាត់មាត់ឲ្យមើលបាញ់យន្តមួយក៏អត់មានក្នុងកែភ្នែកគាត់ដែរបាទល្អបាផែនបាការផ្ដាច់របស់គាត់ល្អបាធ្លាប់មើលការលេងរបស់គាត់កន្លងមកគាត់ថាល្អបាការមាត់របស់គាត់ល្អធំគុណណាបាផែននេះអរេប្រិមមនេះតែស្នាមបាន 2K បាទឈៀងថាបាទសុស្ដីបាទក្មេងខ្មែរសុស្ដីណាបាទវិរៈសុស្ដីបាទអនិតភ្នំឈើកាច់បាទសុស្ដីណាបាទសវណ្ណរាបាទប្រូលីបាទស្រីហាចក់បាទសុស្ដីណារ៉ានុតបាទសុស្ដីបាទសេវាទៅហើយនេះបាទជួបកញ្ញារីល្អមែនទែនអាលីកឲ្យរីកអូយល្អមែនទែនបាទពីសមរាជមកក្រោបនេះធ្ងន់ណាស់បាទជុំទៅលើបានខ្សែត្រង់មិនធម្មតាមែនបាទរីកបាទស្គាល់ទេបាទស្គាល់ទុយរីកទេប្រិមមយើងបាទអត្តរីកប្រអប់បាទល្អមែនទែនបានល្អមែនទែនបាទសមរិទ្ធនេះបានមកប្រាប់គាត់ផ្ទះផ្លាប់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 ព្រៃមិនបាទសេវាសេវាដូរមកវិញព្រៃមិនបាទសេវាដូរមកវិញសេវាជូតទៅក៏មកក្រត់ពីបាត់តែសំណាញ់បាត់តែសំណាញ់បាត់តែសំណាញ់មិនទេដល់ដល់ពីសល់ស្រែស្រែបាទជាការផុតឬក៏យ៉ាងណាព្រៃមិនយើងបាទសូមចូលរួមសៀកទាំងអស់គ្នាបាទសេវានេះតែពីថាល្អព្រៃបាទចូលត្រាយុនបាទលឺអាយុនយុននេះច្រកបាំងបាទទៅហើយបាទបាំង3បាទបាំង3បាទងៃនេះធំធំណាបាទបាំង3ធំធំណាបាទបណ្ដៃបណ្ដាមិនតន់ជាអំសាសម្រាប់យុនស្រែស្រែទេបាទបាត់សេវាយុនមកគូនេះបាត់សេវាយុនបាទរីកថ្ងៃនេះកាចហើយបាទកាចថ្ងៃនេះកាចបន្តពីចាញ់ច្រើនប្រកួតមកថ្ងៃនេះកាចតែម្ដងម្ល៉េះសេវាលឺជិះរីករីកជួយទៅកបហុងដែរយោអាយុយអ្នកបារ៉ាន់រ៉ាន់បោះដៃ2រីកសេវាបានយុនលឺឲ្យរីករីកបែកម៉ាំងបាត់ទៅហើយមកក្របនេះអូយូជះជះដល់ហើយបាទរីកជះជះដល់ហើយមកក្របក្របបាទពីស្មាត់រីកថ្ងៃនេះកាចទៅដោយព្រៃមកយើងខមមិននេះថាកាចណាស់រីកនេះកាចណាស់អើមកព្រៃមកណាបាទសូមជួយរួមសែទាំងអស់គ្នាបានច្រើនក៏កសែឡាងសែឡាងមកព្រៃមកនេះមកសែឡាងសែឡាងទាំងអស់គ្នាសែទាំងអស់គ្នាឡើងហើយកុំភ្លេចចុចមេដងចុចមេដៃផងដើម្បីធ្វើការគ្រប់គ្រងព្រៃមកណាបាទឥឡូវសេវាលីជិះរីករីកនេះមកជែងក្រៅឬក៏ចូលមកវិញចូលទេចូលឡបន្ទូលឡើង8ដែរហើយប្រិមមបន្ទូលឡើង8ដែរហើយបាល់ចូលមិនមិនបាទសវិពីរៀងជ្រុងកៅល្អមែនទេណានៅសមរេចនេះល្អបាទល្អយកតែមែនទេក្នុងនិយាយចាំឲ្យតែមានយន្តមានរៀងហ្នឹងគឺដូចខ្លាអញ្ចឹងប្រិមមអញ្ចឹងបាទដូចខ្លាអញ្ចឹងបាទមានយន្តមានរៀងហ្នឹងគឺសាហាវគឺកីឡាករលេងគាត់ថាលេងជឿទុកចិត្តខ្លួនឯងហ្នឹងបាទជឿទុកចិត្តដៃគូហ្មងបាទឲ្យតែមានយន្តមានរៀងពីអ្នកបងប្អូនគាត់ហ្នឹងបាទជួប្រាដឺហ្នឹងគឺអេមបាទអេមមែនទេអរិប្រិមត្តទស្សនកិច្ចរបស់គ្នាបាទសម្រាប់ការទស្សនាថ្ងៃនេះយ៉ាងមិនដែរបាទច្បាស់ល្អទេបាទតែរូបភាពនិងសម្លេងបាទហើយប្រសពខាងតែបៃតងសម្រាប់ការមិនបានឆ្លើយនៅខមមិនប្រិមត្តយើងបានគ្រប់គ្នាអធិស្ឋានមែនទេណាអធិស្ឋានអធិស្ឋានមែនទេបងប្អូនប្រិមត្តបាទបងលឺថារៀងមកលេងស្ទឹងត្រែងថ្ងៃណាមកអត់ទាន់ដឹងទេបាទអត់ទាន់ដឹងទេរៀងថ្ងៃនេះប្រហែលលេងសៀងហើយនឹងហើយបងបាទឥឡូវបន្ទូ81មានអីទេប្រិមត្តយើងបន្ទូ81បាទស្រីនេះអរគុណសម្រាប់ការផ្ដល់មេដៃបាទផ្ដល់ដៃដងមួយទៀតអេមបាទចេះពេចស្ពតបាទសុស្រីបាទចេះពេចបាទចេះពេចស្ពតស្អាតណាស់បាទវិរៈមនីរិទ្ធបាទសុស្រីណាបាទតែស្នាជាមួយនឹងការប្រកួតបាទជួកញ្ញារីកជួកញ្ញាយុនអាលើកអោយុនលើបានមកក្រុមនេះបងប្អូនវ៉ាវបាន3បាទយុនចេះបច្ចេកទេសលើបានទៀតណាបាទមិនធម្មតាមែនបងប្អូនយុនមិនធម្មតាមែនបាទបងប្អូនយើងកំកាន់អាសេណាបងប្អូនណាបាទកំកាន់អាសេណាបាទបាទសូមជួបរួមសែទាំងអស់គ្នាជួបរួមទស្សនាទាំងអស់គ្នាជាមួយនឹងការប្រកួតបាទដល់សែនជួចចិត្តបងប្អូនប្រិយមិត្តដល់សែនជួចចិត្តបាទសេវាលើពីរីកធូរធូរមកចូលទៅក្នុងហ្នឹងណា
វ៉ាវកែឲ្យនេះអូយអូយល្អមែនទែនល្អមែនទែនបាទពីបាទសមត្ថស្ដាំបាទផែនសមត្ថផែនល្អបាទពូឆៃអាយដលរេសង្សាមានសង្សាណ៎ដល់មានហើយមានទូហ្នឹងហ៎បាទនេះមកជួធ្នោល្អមែនទែនបាទឥឡូវនេះអាយអូយល្អមែនទែនល្អមែនទែនបាទលើកឲ្យផែនផែនខ្សែត្រង់នេះដាក់ចង្កេះប៊ូបាត់ហើយបាទដាក់ចង្កេះបាត់ហើយបាទមកកាច់កោចូលបាទកាច់កោហ្វីលេចូលបាទចាប់ដើមហើយប្រិមិត្តមកចាប់ដើមជួចិត្តបណ្ដាបណ្ដាហើយបាទចាប់ដើមជួចិត្តបណ្ដាបណ្ដាហើយបាទសូមជួយរួមសែរបស់គ្នាប្រិមិត្តបាទសេវាសេមកល្អមែនទែនអពីថាចូលតរេជបាទលឺអរេជរេជនេះអូយធ្ងន់មែនទែនបាទរេជធ្ងន់មែនទែនពេញប្រអប់ល្អពេញល្អមកក្រុមនេះបាទនិយាយចាំមកប្រិមិត្តនេះទេសនាផ្ទាល់ក៏ញាក់សាច់ដែរប្រិមិត្តញាក់សាច់ហ្មងបាទអាឡេសេវ៉ាន់ដូពីស្មារីរីទៅអូជួយធ្វើមកជួយរកផែនលូតចុចអត់ដល់អូហងដាវាយចេញក្រៅបាត់ទៅហើយអូយហងដាហើយម៉ាល់មកក្រុមនេះស្ដាយណាស់ហងដាវាយចេញក្រៅស្ដាយមែនទេមកស្ដាយមែនទេហងដាអរេតស្ដាយការបន្តបន្តហងដាផែនបាទថាហើយនឹងរ៉ាន់កំពុងតែបារម្ភចាំចាប់សេវារបស់រីអាទៅហើយធ្ងន់អូ my god អូ my god ពេលសមរាជថ្ងៃនេះល្អមែនទែនបាទសវិញបាទសវិញមកគោមកកបីថ្ងៃនេះដល់កបាទសវិញដល់ហើយប្រេមមកយើងបាទអេមណាបាទបងដេញ CO ចុះតាមភូមិផងបាទមើលតាមលបងផ្ទះប្រេមប្រេមឃើញ CO អត់បាទចុះតាមភូមិមើលតាមលបងផ្ទះផងបាទ CO ទៅគើបមើលឯងបាទច្បាស់ជារឿងជប៉ុនទៀតបងណាបាទអរគុណបាទរឿងជប៉ុនរឿងជប៉ុនព្រិលបាទអូចូលទៅដល់ល្អមែនទែនបាទលឿនឲ្យផែនផែនបែកបាំងរីកទៅឲ្យមកគ្រប់នេះបាទបែកបាំងយន់ជាស្រ័យណាបាទបែកបាំងយន់ចាប់ដើមជួចច្រើនព្រៃមែនទៅស្បែកបន្ទូដាច់គ្នាឆ្ងាយក៏ប៉ុនមែនប៉ុន្តែល្អមើលបាទល្អមើលចង់សេចនេះបាទល្អមើលចង់សេចនេះបាទឥឡូវសេវាលឿនចេញពីថាតាមអូយូចេញក្រៅមកបន្តិចបាទថាចេញក្រៅមកចេញក្រៅអត់ស្នាបន្តមកនេះបាទតែស្នាបន្តតោះជិត 3K បាទសូមជួយរួមសែបន្ថែមទៀតប្រិយមិត្តទៀតបាទសែបន្ថែមទៀតជិត 3K តាបាទសេវាលឿនចេញពីលឿនចេញពីសមត្ថរីទៅល្អមែនទេបាទចូលត្រថាណាស់អូយចូលព្រៃហើយបាទថាចាប់សេវារីអត់បានទេបងប្អូនចាប់សេវារីមិនបានទេលោណាស់ថ្ងៃនេះបន្ទូឡើង11បាទបន្ទូឡើង11ទៅហើយណាបាទខាងបាទ True Brother បាទ True Brother បាទ11ទៅ7អរសិលាលីចេញពីសំណាក់រីកអូយអូឆាណាមិនសាមិនបានទេថ្ងៃនេះប្រហែលរីកក៏ហូបអីទេបងប្រិមមិនរីករីករូបអីទេថ្ងៃនេះប្រិមណាបានល្អណាស់បាបានសិបលឿចេញពីរីនេះមកទៅចេញក្រៅមកណាបរិយវ៉ាវចេញក្រៅមកក្រុមនេះបរិយបានដូចកំជ្រួចអញ្ចឹងហ្នឹងហើយបងបាទរីសវីល្អថ្ងៃនេះសវីល្អមែនទែនបាទបានដូចកំជ្រួចអញ្ចឹងប្រិយមិត្តយើងបាទដូចកំជ្រួចអញ្ចឹងបាទសរិយបានសេវាពីហងដាហងដាចូលកញ្ញាយុនបាទលឿរីរីនេះបែកបានចេញមកក្រៅបាទហើយបរិយធ្ងន់ណាស់អូថ្ងៃនេះរីហាក់បែកដូចជាមានកំហឹងនៅក្នុងខ្លួនយ៉ាងម៉េចទេបាទបន្ទាប់ពីចាញ់ច្រើនប្រកួតមកបាទធ្ងន់ណាស់ថ្ងៃនេះជាចាំបាទក្រុមអ្នកជួបគ្រូគឺក្រុមប្រេកថ្មីហ្នឹងឯងបើរួចកាត់ចាញ់គេច្រើនមកឥឡូវនេះមកសងសឹកក្រុមប្រេកថ្មីនេះវិញបាទសេវាទៅពីរីកចោះចាប់ឲ្យចូលទៅហងដាបាទលឺអើយអូយអូយរ៉ាន់វៃឡោមែនទេបាទរ៉ាន់វៃឡោមកក្រុមនេះបាទកាច់ណាស់ណាបងក៏និយាយបាទតែស្នាតែកាច់ណាស់បាទកាច់ណាស់ថ្ងៃនេះបាទរីកគ្រឹតគ្រឹតបាល់បាទរីកនេះគ្រឹតបាល់មែនទេបាទសេវាពីហងដាបាទចូលទៅយុនបាទរីកកែយុនយុនបាទស្នាបាទចូលថាបានលើកឲ្យហុងណាននេះឡើងបោកដាច់បាត់ទៅហើយបាទហុងណានរីឡោមកចប់នឹងហើយបងបាទរីកហូបអូថ្ងៃហ្នឹងរីកហូបនារីរីកហូបនារីបានខ្លាំងហ្នឹងមិនមែនទុំជង្គង់ទេបាទរីកហូបស្ពៃច្រើនពេកណាអូហូបស្ពៃច្រើនពេកថ្ងៃនេះល្អបាទហើយ
รสิบามมอยเออเจนกระไรบัดได้บ่าย่องได้เจนกระไรได้บ่าท่านไปสิบายูไฮบานกีบัดสิบายุนบัดริชบานใดจะมองนังให้บ้องมาสิบาพีริชริชโอโยตะทุนทุนนะบานเลือกเอานี่ไปใช้กระเตงมันฉลองตีบองโอนายมากระดับนี้บ้าปันตุลังดับใบบัดให้ดับใบบัดให้มาถึงไงนี้การเก้าสัสาเรียกเป็นเมนเทนเปรย์มาหนึ่งเก้าสัสาสิบาเรียกเมนเทนไงนี้ทุนนะเปรย์มาได้ทุนนะหลายครั้งบัวนั้นเหม็นออนเนี่ยเปรย์มาหนึ่งเหม็นออนที่สิบาทุนทุนนี่เตยเชิงกระไรบาร์ได้บารีเชิงกระไรได้มาเล็กพีเคผมบัวยับเปรย์มาแล้วแบบพีเคผมบัวยับมาซูมโชว์รูมเซียมไทม์เทียบผมบัวเปรย์มาเยอะมาแล้วสิบาเรียกเชิงปีห้องหน้าห้องหน้ามาโชว์กันยำยุนมาเรียกยุนยุนไปมันเชิงกระไรมันสิบายุนแม่นแบบมันสิบายุนมันคู่นี้มันสิบายุนแบบมันสซามันมันที่นะบางบางคนไปมาเรียนโจกมันเรียกมันสซามันมันที่มันสิบาลือเชียงปีสมันเรียกในตลอดไม่เต้นไปโจธนารันมาลือไอห้องแม่ห้องแม่มาโจธนาเรียกโบโบลือไอเรียกนี่เรียกตลอดมากรอไปเดินมาเรียกไม่เอาสนใจที่ไงเนี่ยเอาสนใจกำลังที่เรียกไงเนี่ยแพรมเซกมันเต้นอะไรกำลังนี่มาแพรมเซกมันเต้นอะไรเอานะมาเลยสมัครรันสมัครค้าป่าฮงต้าไฮนังแพนชูตะกอมาครอนี้มันฉลองที่แบบปีสมารีนะมันฉลองที่มาเลยสิบานะไปชูกันยำยุนลองเป็นเทนบางคนบาลีกไอยุนโดจิเคมาครอนี้ลองนะบาไปใช้กับเทปโดจิเคแบบปียุนไส้ไส้ลองเป็นเทนนะมาลองเป็นเทนมาเลยแต่สถานการณ์ประตูบรรทออปเรียมาเยอะแบบประตูดอกบุญตัวหนึ่งใบดูดอกบุญตัวหลังใบสิบาปีริชริชในตัวปอบโอโยโจตระบานในฉลองว้าวบานเรือริชริชมอโอโยอย่างไม่ฟิเลยุนมาฟิเลยุนไม่เปรียมาเนี่ยฟิเลยุนในจังมาลาตอนใส่เกย์มาลาตอนใส่เกย์มาสิบาปีของนายมาโจกันยามริชรอเป็นเต้นบานเรือยุนยุนใส่ตรังมาเชิงไกรมาได้มายุนมาเชิงไกรมาอย่าจำชิเซลินไนส์การสมารีจะนั่งยุนมาชิเซลินไนส์ประตูดับบุญนะไปมายุนมาดับบุญตัวหนึ่งใบบุญมาบุญตัวดับบุญนะโจ้กันยำยุนในยุนจำสิบานมาได้มายุนมายุนจับกันยำมาบกได้มาครบเงี้ยในเมื่อประตูสั้นประตูประมาณไหนมาประตูเตอร์เกตแพรมได้ไปมาได้ไหมโค้ชแพรมครบที่กับมังกรปัญหาได้มาโจ้ทนายุนรอเป็นเด้งมาลืออาริสริสนี่โอ้ยในตายรอเรียโอ้ดอกกอกันเลยดอกกอสุภาษากันเลยประเดี๋ยวมาเรียนกันเลยมาเรียนบำบัดกันละก็ครั้งหน้าเนี่ยนะแบบคนสุขเพียบมาสุดสุดได้เราเสียมาปีเรียนจุดเงินมาจูทรออายุยมาเรียนแผนใบแมงยืนมาแต่ให้บ่าใบแมงยืนแต่ให้อะไรนั่นตุ๊บประตูขึ้นบ้านนะในตุ๊บประตูขึ้นตรำดับบุญบ่าตรำดับบุญสิบาลือเชิงปีห้องนาห้องนาเนี่ยเมาเชิงใครบาดาบห้องนามาเลยปริมาณเจ็ดใบเคมาส่งเจอรวมเซตตอนนี้ส่งใบเคจงเซตยี่มาเนี่ยปริมาณมาเอ็มโฮรีเนี่ยปริมาณเนี่ยมาเอ็มโฮรีมาเลยสิบาลือเชิงปีรีทุนทุนมันได้แต่สมนันได้บารีปีเคผมเปิลแล้วปริมาณนั้นสนามปีเคผมเปิลเลยเราเสบามาได้โชว์กันยำยุนรอเป็นเทินบาลืออริชริชชอบบังมากรอบเฮ้ยบังใบบาตีนแถวแบกไลปีมาชอบบังบาไลปีมากรอบนี่บาไลปีบาลีมาดองนั้นบาบาชูธนาริชรอนะบาลืออยุนยุนชอบบังในนะแกสบายบังชอบแรงในตัวปลุกโอ้โหรอเป็นเทินมารอเป็นเทินมาจองเซตนี่ล้อประเดี๋ยวนะจองเซตนี่ล้อนะประตูลังแปรมปีได้แปรมปีตัวลำดับบุญมาคนเปิดสไลด์เรียงมางานกันยามประสบเสร็จบุญเพลงมาไปลำปีบองแพ้นะนี่ใช่นาฬิกาในคาดกระดาษมาคาดกระดาษมาเสร็จมาเต็งโยรยนสุสไลด์นะบองซิงโฟนสุสไลด์บานนันเลิฟมาโยนสุชีสุสไลด์นะปัญญาบ่าบองสติกายสุสไลด์นะมาต่อเสียบันไทม์ประเดี๋ยวมันเสียบันไทม์เดียด
បលសេវាពីហុងដាហុងដាចូលធនាយុទ្ធល្អមែនទេបានលឿនអរិយអរិយត្រាវែកល័យល្អណាស់បរិយបរិយកម្លាក់ហើយណាបរិយកម្លាក់ចង់សាច់បន្តិចព្រៃមកយើងមើលក៏ដឹងដែរព្រៃមកណាបាទហើយឡើងមកបន្ទូទីសាត់មកបន្ទូដាក់4សាច់ point ទៅហើយនោះបាទបន្ទូដាក់4សាច់ point ទៅហើយបានសេវាលឿនចេញពីសមរិយល្អណាស់មកចូលត្រាផែនបានលឿនឲ្យផែននេះហើយជួបបានណាស់ហើយនេះបញ្ចប់ការប្រកួតហើយប្រិមិត្តខ្លួនហើយជ័យជំនះបានទៅលើទូប្រាដើយយុនរាជនិងបូបាទយកឈ្នះហើយកីឡាករខាង5ប្រេកថ្មីដោយបន្ទុកបាទ15ទល់នឹង7គ្រាប់ថ្ងៃនេះបាទអស្ចារ្យមែនទែនបាទសម្រាប់ការម៉ាត់ក្រុមជើងសេវីរបស់សមរាជថ្ងៃនេះល្អណាស់ល្អខ្លាំងមែនទែនប្រិមិត្តល្អខ្លាំងមែនទែន